សួស្ដីអ្នកនរគ្នាស្វាគមន៍មកកាន់ Algorithm Academy ហើយនេះគឺជា Global Macro Series ដែលយើងនិយាយទៅលើតកតងជាមួយនឹង Macro សេដ្ឋកិច្ចជារួមតែម្ដងអញ្ចឹងនៅក្នុងវីដេអូនេះយើងនឹងនិយាយតកតងជាមួយនឹង Leading Indicators បន្ទាប់ពីយើងបានប្រាប់អ្នកនរគ្នាក៏ដូចជាធ្វើនៅវីដេអូមួយនៃការចាប់ផ្ដើមឬក៏សិក្ដីផ្ដើមតែតកតងជាមួយនឹងតាមមានសូចនាករខ្លះនៅក្នុងសេដ្ឋកិច្ចហ្នឹងអញ្ចឹងយើងចាប់ផ្ដើមចេញពី Leading Indicator តមុនដែលដូចអ្នកនរគ្នាឃើញអញ្ចឹងតតើ អ្វីទៅជាសន្ទੂនៃក្របក្រងការមិនជាតេងក្នុងវិស័យសាជីវកម្មតែយើងបាននិយាយនោះគឺថា what is manufacturing PMI តើតើវាសំខាន់អីខ្លះហើយគុំនំងដែលយើងដឹងពីអានឹងវាជួយឲ្យយើងធ្វើឲ្យកើតខ្លះជាមួយវា manufacturing PMI នោះគឺជាសន្ទੂមួយដែលផ្ដាល់នៅ direction ឬក៏ហៅថាទិសដៅសម្រាប់នៃសេដ្ឋកិច្ចតើតាសេដ្ឋកិច្ចកំពុងស្ថិតនៅក្នុងទិសដៅមួយណាកំពុងតកើនឡើងឬក៏កំពុងថយចុះអញ្ចឹងវា បូកផ្សំជារួមទៅគឺមានសន្ទុះជាចរន្តនៅក្នុង PMI មួយនេះដែលធ្វើការសង្ខេបទៅលើថាតើទីផ្សារជារួមស្ថិតនៅក្នុងស្ថានភាពបែបណាតែអ្នកគ្រប់គ្រងនៃការបញ្ជាទិញនឹងគាត់មានបទពិសោធន៍แตกต่างជាមួយនឹងសេដ្ឋកិច្ចជារួមក៏ដូចជាតទៅជាមួយក្រុមហ៊ុនបកួតតើថាសេដ្ឋកិច្ចជារួមកំពុងតែការឡើងកំពុងតែនៅដដែលឬក៏កំពុងតែថយចុះជាងមុនហើយកតាដែលមាននៅក្នុងការធ្វើអឺ ស្រង់វតិនោះគឺមានដូចជា New Order មានតើការបញ្ជាទិញមានការកាន់ឡើងឬទេហើយតតងមួយការផលិតមានការកាន់ឡើងដែរឬទេហើយតតងជាមួយនឹងភាពមានការងៃធ្វើតពួកគាត់កំពុងតែជួលបុគ្គលិកថែមឬក៏កម្មកោថែមមកកាន់សម្បត្តិផលិតកម្មរបស់ពួកគាត់ដែរឬទេតតងជាមួយអ្នកភក្ដគងតើតើពួកគាត់ធ្វើការភក្ដគងបានលឿនជាងមុនដែរឬទេក្នុងស្ថានភាពនេះបែបហ្នឹងហើយតតងជាមួយស្តុកជាប្រភេទយើងនិយាយទៅលើតតងមួយវត្ថុធាតុដើមចិត្តតើវត្ថុធាតុដើមកំពុងតែ អឺមានគ្រប់ក្រងសម្រាប់ប្រការផលិតនឹងតើមកដូចទេហើយបើយើងមើលរបស់ដែលផលិតហើយនឹងកំពុងតែទីជាងមុនឬក៏ការជាងមុនហើយតម្លៃជាប្រភេទតាក់តងមួយវត្ថុធានដើមនឹងមានការការឡាងណាស់ដែរទេដូចជាតាក់តងជាមួយនឹងដែកមាសឬក៏ស្ពាន់ជាដើមឬក៏ភែងជាដើមដែលជាផ្នែកនៃទង្វាត់ផលិតកម្មហ្នឹងណាហើយជាប្រភេទការបញ្ជាទិញដែលមានហើយតែគាត់ផលិតតួនពេលដែរទេហើយការនាំចិញ្ចតាក់តងមួយការបញ្ជាទិញហ្នឹងមានគេកំងដែរឬទេពីខែប្រទេស អ៊ីចឹងជារួមមកគឺយើងនឹងមកដល់កាល័យសន្ទុះចុងក្រោយដែលយើងឃើញថាតាលើ50លល្អឬក៏ក្រោម50លល្អតិចទៀតយើងនឹងបង្ហាញអ្នកទាំងអស់គ្នាឥឡូវយើងមកមើលតទៅមួយ menu featuring PMI សម្រាប់ប្រទេសអាមេរិកតែកនេះគឺយើងយកប្រទេសអាមេរិកមកបង្ហាញអ្នកទាំងអស់គ្នាចេះស្ដែងតិន្ន័យដែលចេញពីសន្ទុះ PMI របស់ប្រទេសអាមេរិកគឺ52.8មានថាវាលើ50ហើយវាកំពុងតែធំថយជាងមុន ហើយទីទីយើងប្រាប់អ្នកទាំងអស់គ្នាតាយើងដាក់បទូបែបណាហើយជាក់ស្ដែងបទូនេះគឺបានពីនៃក្នុងបទូ10ពេញមានថាវាកំពុងតែធ្លាក់ចុះមកក្បែរ50ជាក់ស្ដែងបើយើងមើលតកតងជាមួយនឹងឆាតទៅយើងឃើញហើយអ្នកទាំងអស់គ្នាវាខ្ពស់ឡើងលហូតទៅដល់6264លហូតដល់វាថយមកដល់បច្ចុប្បន្នឥឡូវនេះគឺជាតណ្ណដែលចុងក្រោយដែលយើងទទួលបានអញ្ចឹងជារួមនៅពេលដែលវាឡើងទៅខាងលើលឺ50គឺជាទូទៅសេដ្ឋកិច្ចគឺល្អហើយព័ត៌ក្រហមនេះគឺជា GDP របស់ប្រទេសអាមេរិកហើយ អញ្ចឹងនៅពេលដែលអក្សរពណ៌សនេះគឺជាភូមាយហ្នឹងវាឡើងលើ50គឺវាល្អហើយនៅពេលដែលវាចុះក្រោមហ្នឹងគឺមានថាសេដ្ឋកិច្ចកំពុងតែដាំងក៏បានដូចគ្នាចេះស្ដែងនៅប្រទេសអាមេរិកក្នុងរយៈពេល2ឆ្នាំនេះចុងក្រោយគឺវាមាន negative GDP ទាំង2តែម្ដងអញ្ចឹងបន្តមកទៀតយើងនឹងបង្ហាញអ្នកទាំងអស់គ្នាតតងមួយបន្ទុកតតែយើងគួរដាក់បន្ទុកជាមួយនឹងហ្នឹងមិនចឹងណានៅពេលដែលលើ50បន្ទុកមិនឯងក្រោម50បន្ទុកមិនអញ្ចឹងចឹងចេះស្ដែងវាបែងចែកជា2លើ50និងក្រោម50 អញ្ចឹងបើយើងមើលតើមានថាប៉ិសិនជាវាលឺ50ហើយក៏វិញកន្លែងពាកក៏វិញនេះយើងតិះហោនឹងទាំងពួកគ្នាតិះហោថាអឺពី51 52 53ទៅគឺវាកើតនឹងត្រូវអត់វាលឺ50ពីកើតអញ្ចឹងកន្លែងហ្នឹងគេហៅថា Growin អញ្ចឹងបន្ទុកយើងអាចឲ្យវាពី5ទៅ10នៃបន្ទុកពេញទាំងអស់ហ្នឹងណា10ហើយប៉ិសិនជាវានៅលឺ50ដែរ Slow វិញគេហ្នឹងមានតែមិនតិះហោថាពី55 54 53 52មកអញ្ចឹងវាលឺ50ដូចគ្នាវាអត់នឹកមកសោះហេប៉ុន្តែវាទីជាងមុន ពី5 PM ហាប់4 3 2មកគឺវាបែបហ្នឹងអញ្ចឹងបន្ទុកវាបានត្រឹមពី0ទៅ5តែប៉ុណ្ណឹងឯងដូចយើងមិញអញ្ចឹងយើងឲ្យយើងទៅពីគឺញ៉ត់អញ្ចឹងដោយសារវាចុះពីហ្នឹងមកអ្នកទាំងអស់គ្នាឃើញវាដាំក្បាលចុះក្រមិនណាមិញហ្នឹងអញ្ចឹងមានថាវាទីជាងតើទីជាងមុនតើពីមួយខែទៅមួយខែអញ្ចឹងបន្ទុកវាបានពីចន្លោះពី0ទៅ5តែប៉ុណ្ណឹងឯងហើយបើសិនជាករណីវាខកមក50យើងប្រាប់ហ្នឹងបើករណីវាខកមក50ខកមក50មានថាវាស្អាត9 48 4 អ่าពីច្រើនមកតិចណាពី49 48 47 46ហ្នឹងគឺវិតិចជាងមុនអញ្ចឹងគឺ slow វិញអញ្ចឹងបន្ទុកវាថយដកពី -5 ទៅ -8 ហើយបើសិនជាករណីវានៅក្រុម50ដែរប៉ុន្តែវាកានឡើងទៅទីកោះតាពី246 47 48 49អញ្ចឹងពីមួយខែទៅមួយខែវាកានឡើងរហូតអញ្ចឹងករណីហ្នឹងគេហៅថា growing អញ្ចឹងបន្ទុកវាពី0ទៅ -5 មេថាវាល្អជាងមុនអាករណីនេះពី49 48 47 46មកវាតិចទៅតិចទៅអញ្ចឹងវាក្រក់ទៅក្រក់ទៅអញ្ចឹងណា អានឹងគឺបែបហ្នឹងហើយករណីខាងនេះបើសិនជាវាឡើងលើ50ទៅ20ដូចយើងមែនចឹងខាងលើគឺ64ចឹងទៅហើយវាបត់ក្បាលបន្ទុកវាត្រូវដកដល់សារអីវាត្រូវតែកំពុងតែថយចុះមកវិញអីចឹងបន្ទុកវាអាចដក8ទៅដក10ហើយបើសិនជាវាមកដល់ក្រមហ្នឹងណាក្រម50ហើយវាធ្លាក់មកត្រឹមអីគេធម្មតិហោថាបឋមពាវាគឺ45ចឹងទៅហើយវាបត់ក្បាលឡើងទៅវិញជាលើកទី1ចឹងណាអញ្ចឹងបន្ទុកក្រោយហ្នឹងពី8ទៅ10បាន អញ្ចឹងកាលនេះបើសិនណាស់ស្ដាប់គឺយើងប្របានបន្តិចប៉ុន្តែអានេះជាអ្វីដែលយើងខំឲ្យអ្នកទាំងគ្នាមើលណាហើយបើសិនជាអ្នកទាំងគ្នាតាមតាមតកតងជាមួយនឹង Global Macro Research របស់យើងអ្នកទាំងគ្នានឹងយល់នឹងច្បាស់ជាងនឹងអញ្ចឹងវីដេអូនេះគឺជាការណែនាំឲ្យអ្នកទាំងគ្នាស្គាល់ពីអាហ្នឹងទេអញ្ចឹងអត់តន់ចាប់តំណែងប៉ុន្តែលេខហ្នឹងប្រៀបថាຫມົດហើយចេះស្ដែងវាមានរីកកាត់ឡើងມັນលេខវាមកអញ្ចឹងណាឥឡូវយើងទៅមើលតន័យចេះស្ដែងក៏ដូចជាការរៀបរាប់ចេះស្ដែងពីខាង Purchasing Manager ដែរដែលគាត់ប្រាប់ណាថា អញ្ចឹងនេះគឺជា report របស់ Manu Facturing PMI របស់ប្រទេសអាមេរិកនៅក្នុងខែកក្កដាដោយសារនេះតែំតែខែ8ទេអញ្ចឹងខែ8គឺចេញសម្រាប់ខែកក្កដាអញ្ចឹងណាអញ្ចឹងនេះគឺជារឿងសំខាន់សំខាន់តែគេនិយាយហើយលើអ្វីដែលសំខាន់យើងមកមើលកន្លែងចំណុចសំខាន់ដែលខ្ញុំ highlight នឹងប្រាប់នៅទាំងពួកគ្នាថ្ងៃមួយលេខនឹងមកអញ្ចឹងអញ្ចឹងមកដល់52នឹងសក្ដាន្តឯខ្លះចេះស្អីងតាមគេរាយការណ៍នេះគឺជា ព័ត៌មានគឺជាអ្នកដែលធ្វើការរៀបការទៅលើ report ហ្នឹងមានថាគាត់ប្រមូតតំណែងមកពី purchasing manager មកគាត់និយាយការលើអាហ្នឹងតែសែនគាត់និយាយថា US manufacturing sector កំពុងតែល្អមានថាវាហា2ប៉ុន្តែវាថយចុះជាងមុនមានថាវាកើតឡើងវាអត់តនចាប់ពីប៉ុន្តែគាត់នៅវាយ៉ាប់ជាងមុនតែប៉ុណ្ណឹងវានៅល្អប៉ុន្តែចាប់ជាងមុនដោយសារអីគឺកត្តាតកតងជាមួយនឹងកម្ពុជាទិញមានថាថយចុះ ហើយក៏ដោយសារតំណៈផ្គត់ផ្គង់ហ្នឹងគឺមានថាគាត់អឺធ្វើការយករបស់ទៅឲ្យខាងរោងចក្រខွန်បាជឹងមុនប៉ុន្តែជាស្ដែងតម្លៃក៏ខွန်បាជឹងមុនដូចគ្នាអញ្ចឹងណាវាវាខွန်បាទោះវានៅក្នុងខ្លួនក្នុងខွန်បាដែរហើយអ្វីដែលយើងគួរមើលសំខាន់ជាងនឹងទៀតគឺបីធំធំនឹងឯងនៅក្នុងហ្នឹងទី1គឺតេតងមួយ diamond ទី2គឺ consumption <coughs> ហើយនឹងទី3 game port អញ្ចឹងតេតងជាមួយនឹង diamond មានថាតម្រូវការវាធ្លាក់ថាវាមិនតម្រូវការធ្លាក់ ទីមួយនៅក្នុងតម្រូវការនឹងវានិយាយឿង3តេតតងជាមួយ you order ការបញ្ជាទិញការបញ្ជាទិញមានការថយចុះអញ្ចឹងបើសិនជាការបញ្ជាទិញថយចុះច្បាស់ណាស់គឺការផលិតក៏ថយចុះដែរអញ្ចឹងណាហើយតេតស្ដែងគឺតេតតងជាមួយ customer inventory មានថារបោះរបស់គាត់ផលិតហើយនឹងក៏ដូចគ្នាក៏នៅតែ Tiếp ដែរហើយបើយើងនិយាយតេតតងជាមួយរបោះដែរគេបញ្ជាឲ្យគាត់ផលិតអត់បានណាគឺហៅថា backlog of order នេះក៏មានការថយចុះដែរមានថាវិធីជាងមុន ហើយបើយើងនិយាយតកតងជារួមនៅក្នុង diamond ហ្នឹងគឺវាបែបហ្នឹងគឺវា drop គឺសំអាតមកវិញគឺចុងក្រោយគឺវាអត់ល្អប៉ុន្មានទេហើយបើយើងមើល consumption consumption ចឹងខ្លះនេះមានថាតកតងមួយការប្រើប្រាស់អញ្ចឹងការប្រើប្រាស់គឺវុះរោទៅតាយកេលកាគឺតកតងជាមួយនឹងការផលិត production ហើយនឹងតកតងមួយ employment index ទូនៃការមានការងារធ្វើឬក៏ជួលបុកម្លងថែមហ្នឹងហើយនៅក្នុងខែ7ហ្នឹងគឺវាលេីគ្នាមេថាបញ្ហាធំគឺតកតងជាមួយ employment នេះគឺតា ពូគាត់ជួយបុគ្គលិកទីជាងមុនអញ្ចឹងណាមានថា index នឹងគឺធំថយ3ខែជាប់គ្នាតែម្ដងគឺដាក់ថា constructed for third month in a row មានថា3ខែហ្នឹងតកតងមួយ employment គឺធ ôi <laughs> ចុះខ្លាំងមែនតើអញ្ចឹងណាហើយបើយើងមកទៅលើ input input គឺតកតងជាមួយនឹងថាតើអឺ ខាង supplier នឹងគាត់ព្រឹកគង់ឲ្យលឿនបែបណាអញ្ចឹងជាក់ស្ដែងដូចយើងនិយាយមុននឹងអញ្ចឹងគឺវាល្អជាងមុនហើយវាលឿនជាងមុនវាឡើងទៅចាប់ហើយតាក់ទងជាមួយ inventory នេះគឺមានថា stock នឹងគឺនិយាយតាក់ទងជាមួយវិធូធានាដើមតើតើគាត់មានវិធូធានាដើមគ្រប់គ្រាន់អត់ដើម្បីយកទៅផលិតនឹងហើយជាក់ស្ដែងតាក់ទងមួយតម្លៃនេះគឺថាតម្លៃវាការឡើងអត់តាក់ទងជាមួយវិធូធានាដើមនឹងទាំងតម្លៃប្រេងតម្លៃមាសតម្លៃស្ពាន់តម្លៃដីតែគាត់យកមកផលិតហ្នឹងណា អរជាស្ដេចតតងជាមួយរបស់ហ្នឹងទាំងបីហ្នឹងទាំង inventory ក៏ដូចជា import ហ្នឹងនៅតែហាក់ដូចជារៀងស្ទះទៅលើការផលិតផលព័កគាត់ដែរដែលធ្វើឲ្យពួកគាត់ផលិតចាញ់ជាមួយអត់ការទេអញ្ចឹងណាអាហ្នឹងជាចំណុចសំខាន់តតងជាមួយអាហ្នឹងអញ្ចឹងមានថាតតងនៅក្នុង manufacturing PMI <laughs> គឺមានមានផោអញ្ចឹងវាមានទាំងអីដែលថា delay វាធ្លាក់មកអញ្ចឹង ហើយអានេះគឺជា comment អ வை ដែលពួកគាត់និយាយអញ្ចឹងចាក់ស្ដាញ់លេខគឺជារឿងមួយប៉ុន្តែនៅពេលដែលយើងឃើញ headfold ពីក្រោយគឺជារឿងសំខាន់ដែលថាតើតើយើងមើលសេដ្ឋកិច្ចហ្នឹងវាកំពុងតែដាំក្បាលតណាតើតើវាកើតឡើងវាថយចុះឬក៏វានៅតែដដែលអញ្ចឹងត এটাও ជាមួយនឹង manufacturing PMI <laughs> យើងមានតែប៉ុណ្្នឹងទេ